និមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធិសាអង្គខ្ញុំប្រកាសរណាសូមនមស្ការលើកហັດវត្តប្រណមឈ្មោះព្រះបរមចំត្រៃភពទ្រង់សាងសំសំបារមីធម៌4អសង្ខ័យកំរៃ100000កែនកប៉ាដើម្បីលើកស្ទួយជួយយើងសត្វដែលកើតវិបត្តិកាត់ខ្លាំងខ្លាឲ្យបានដល់ត្រើយកោយព្រះមហានិព្វានសុខាឯកន្តៈបងគុំព្រះធัวបវរសតវិស័យបំផុតដុតមោហនអវិជ្ជាទីលេសនឹងកងកន់ដែលវាពត់ពឿនសត្វលោកឲ្យបានសាយសាបសូនអបអស់រលិញរលោះគោកទឹកដូចប្រទីបទ្វីបត្រៃលោកនៃព្រះមានជោគលោកសំដែងបង្គំព្រះសង្ឃអង្គសាវកសារខ្ពស់អនាគតឡំខ្លែងរះកូនដំខំប្រឹងប្រែងប្រឹងប្រែងខ្នះខ្នែងតែងស្មឹងស្មាតរៀនសូត្រធម៌អាសិក្ខាបាលីប្រឡោមលោកីប្របីស្អាតទុកដូចស្រែបុណ្យមានគុណស្អាតនៃអ្នកសង្វាតជាកម្មផលដោយដេជះគុណព្រះត្រៃរតសូមឲ្យកំចាត់មេអំបលទុកសោករោគភ័យក្តីកង្វល់វិលាសអត់សល់ពីសពខានសូមឲ្យភ្នក់ភ្លើងជើងសង្គ្រាមពុមេអត់ទៀមអំបានមានរលាយរលាស់ពីសពខានសកលលោកបានសុខសន្តិភាពតកតនតរងធម្មង្គេសេសាមិលំដាប់ដំណតអំពីបទនមស្ការដល់សង្ខេបបែបផ្លូវនេះទៅគឺត្រូវលើភរិយនិងអង្គខ្ញុំសមាធិភាពនិងអរតនីនៅប្រធមមកសំដែងហើយធរទេសនានឹងគឺដូចជាវែងឆ្ងាយបន្តិចហើយតាមដែលលោកអាចារ្យនិមន្តញាតញោមអរតនីធរអាត្មានឹងហោះតាមយន្តហោះមកពីស្រុកខ្មែរនោះញោមហើយមកឃ្លៀកចំកដាលវើតទេពធីតារាមនៃទីក្រុងសារីចលាមរតខេត្តប្រទេសកូឡាំប៊ីប្រទេសកាណាដាហើយថ្ងៃនេះគឺ20មិថុនា2015ហើយញាតញោមបានត្រស្រាក់ត្រស្រាំសាមគ្គីគ្នាកើតទៅជាបនមួយដោយជគុណមួយល្អឆោមឆាយតែបនតែបានសក់ចិត្តកាយរិចរាយក្នុងអត្ថលោកបនហ្នឹងគឺបននៅលើគោកត្មងគេហៅថាបនផ្កាមហាសាមគ្គីរីអង្គាបច្ច័យកសាងវឹកទេពធីតារាមវឹកខ្មែរទីក្រុងសេរីអរអាត្មានេះសូមចម្រើនពរញាតញោមថាមិនសូវប្រកែទេអរឿងទេសនាគេចោលថាធေါ်ឯងនេះវាជូរស្ដាប់វាមិនសូវពីរោះអូហើយញាតញោមចូលចិត្តស្ដាប់ធေါ်ជូរឬធေါ်ផ្អែមញោមអញ្ចឹងហើយគេថាផ្អែមពេកទៅពិបាកញ៉ាំក៏ថាបានជូរពេកពិបាកហាប់ក៏ថាបានអញ្ចឹងមានដល់ជូរបូកនឹងអែមហ្មងណាជូរអែមអញ្ចឹងតាមពុទ្ធសាសនាលោកសំដែងឲ្យមានផ្លូវលោកផ្លូវធម៌
ណាມັນតੰងពេកມັນធូរពេកហៅថាផ្លូវកណ្ដាលតាមមជ្ឈមាបដិបទាប៉ុន្តែក្នុងឱកាសនេះគឺញាតិញោមទាំងអស់គ្នាឃើញថាមានការសាមគ្គីគ្នាល្អណាស់យ៉ាងប្រចាំប្រចង់គាត់តារេតបំផ្ការសាមគ្គីនឹងអាត្មាឃើញញាតិញោមមកតស្រាប់តស្រាំនឹងចិត្តមកហើយទៅញោមតាំងពីថ្ងៃអាត្មាមកនឹងលើតបំផ្ការរហូតហើយដោយអាត្មានឹងញាតិញោមថាកុំតាំងអាលនិមន្តទៅចាំបំផ្ការឲ្យសិនវាអាត្មាទៅទេនៅម្បានទេរត់អឺចោលស្រុកខ្មែរយូរពេកអីអរលទ្ធផលចង់ក្រោយដូចបំណងតងប្រាថ្នាអាត្មាទៅណាក៏មិនរួចទៅមុខក៏មិនរួចទៅក្រោយក៏មិនរួចមាននិស័យបនផ្កាញោមហ្នឹងណាញោមអូនៅជាប់ចិត្តនឹងទេពធីតារាមនឹងឯងវត្តហ្នឹងហើយវត្តទេពធីតារាមហើយថ្ងៃនេះហ្នឹងសត្វទេពធីតាហ្នឹងអស់ហើយអូអូអញ្ចឹងបនផ្កាសាមគ្គីញាតិញោមប្រុសស្រីបានដឹងគ្រប់គ្រប់គ្នាហើយជាប្រពៃណីជាទំនៀមទម្លាប់នៅក្នុងពុទ្ធសាសនាយើងតែងតែលើពាក្យថាបនផ្កាបនផ្កាបននេះគឺកើតតាំងពីសម័យពុទ្ធកាលក៏មានកើតនៅក្នុងរជ្ជកាលនៃព្រះបាទអង្គឌួងរាជាថាបដីនៃព្រះជាណាចក្រកម្ពុជាយើងក៏មានកើតនៅក្នុងសម័យមហានគរនោះក៏មានហើយកើតក្នុងសម័យបច្ចុប្បន្ននេះក៏មានប៉ុន្តែឈ្មោះហើយនឹងការធ្វើគឺមានលក្ខណៈខុសខុសគ្នាបន្តិចបន្តិចបន្តិចចឹងណាតាមតញោមកែឆ្នៃឲ្យទាន់សម័យអូសម័យពុទ្ធកាលបនផ្កាគឺបនផ្កាមែនតែនតែហ្មងញោមណកាច់ផ្កាផលិតផ្ការំចង់ក្តាំងងាស្បៃរឿងកលាបណាផ្កាអនងផ្កាអីចឹងទៅប្រមូលជាបាច់ណាមានផ្កាឈូកផ្កាអីទៅតបោជាថ្វាយព្រះសក្តិមនីចិត្តដីឬក៏ព្រះពុទ្ធរូបឬក៏ប្រគេនបូជាថ្វាយចំពោះព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃនឹងសម័យពុទ្ធកាលដោយមានរឿងអណោជាជាផាសតាងស្រាប់នាងអណោជានឹងនាងគាន់តែក្រោកពីព្រលឹមលុបមុខយ៉ាងស្អាតស្រស់បោះស្រាច់បាច់កលេចមើលទៅគៀនផ្ទះឃើញផ្កាណោងញោមផ្កាណោងពើលឿងស្រស់បំប្រូងស្រស់ប្រប្រំអញ្ញមប្រប្រៃអីចឹងទៅនាងនឹងក៏មានចិត្តជ្រះថ្លាដែរអាត្មាអញបើកាច់ផ្កានេះទៅបូជាព្រះសក្តិមនីចិត្តដីមុខជានឹងបានជាទីសបាយជាទីរីករាយជាទីជ្រះថ្លាឃើញទេហើយនាងនឹងក៏ឡើងបេះផ្កានឹងសបាយណាស់ច្រៀងផងបេះផងអីចឹងទៅបានបបាច់ហើយក៏រត់ទៅបូជាដល់ព្រះសក្តិមនីចិត្តដីប៉ុន្តែចង្រៃចៃដនអីរត់ដើរមិនទាន់បានដល់ទីវត្តអារាមទីចិត្តដីផងញោមចំអាមេគោកំពុងតែបកើតកូនណោអញ្ចឹងមេគោតកាលណាវាកើតកូនវាការពារកូនវាតែមានឆ្កែមានមនុស្សមនីទៅក្បែរវានឹងវាដេញជុលដេញធៀកដេញទឿតអីចឹងទៅ
អូនដល់ឃើញនាងដើរតាមភ្លឺស្រែទៅតម្រង់វាស្មានដល់ធ្វើបាបកូនវាញោមកូននឹងក៏បោលបុកជំកណ្ដាលដើមត្រុំញោមមើលប៉ែង2 3ម៉ែត្រណោះធ្លាក់ទៅលើភ្លឺស្រែដាច់ខ្យល់ស្លាប់បាត់ឃើញទេអត់បានទៅដល់ទីវត្តអារាមទេប៉ុន្តែដោយមโนកម្មដោយវិជ័យកម្មដោយកាយកម្មដ៏ស្អាតបរិសុទ្ធដែលនាងជ្រះថ្លាចំពោះការបូជាផ្កាចំពោះព្រះសម្មាសម្ពុទ្ធគាត់តែដាច់ខ្យល់ស្លាប់ទៅតកើតជាទេពធីតាញោមនេះមិនមែនមកការទេពធីតារាមនេះទេការទេពធីតាលើណោះអូបើតកើតជាទេវតាញោមហើយនាងនឹងមានពណ៌សម្បុរស្អាតស្អាតអស់លើសទេពធីតាទាំងឡាយណាទេវតាគ្រាន់តែឃើញនឹងរត់តម្ដើមគ្នាមកបោះអញបោះឯងអញ្ចឹងទៅព្រោះចង់កើតសង្គ្រាមដោយសារតែតម្ដើមនាងទេពអប្សរទេពធីតាផ្កាណនងហ្នឹងពួកកើតមកមានពណ៌សម្បុរដូចផ្កាណនងញោមពណ៌លឿងស្អាតត្មងសាច់គេថាសាច់ពណ៌ណនងណាសំលៀកបំពាក់ក៏ពណ៌ណនងអីក៏ពណ៌ណនងស្អាតហ្មងដោយសារអានិសង្សនៃការជ្រះថ្លាបូជាផ្កាហ្នឹងណែឃើញទេអញ្ចឹងនេះញាតញោមពុទ្ធបរិស័ទសម័យពុទ្ធកាលអូយសម័យនៅក្នុងប្រទេសកម្ពុជាដូចជាប្របាទអង្គឌួងដូចជានៅក្នុងសិលាចារឹកនៃប្រាសាទអង្គរវត្តយើងក៏ឃើញមានជាពិធីផ្សេងផ្សេងដែលជាការកាច់ផ្កាទៅថ្វាយដល់ព្រះរាជាក្តីឬទៅបូជាដល់ទីសក្ការៈផ្សេងផ្សេងក្តីណាមានជាចម្លាក់ឆ្លាក់ជាប់នៅតាមទៀងប្រាសាទនានាហើយមកដល់សម័យអង្គឌួងរាជាហ្នឹងគឺបន់ផ្កាអញ្ចឹងដែរគឺព្រះរាជាដឹកនាំធ្វើតែម្ដងគឺចៅទុបទៅបេះផ្កាផលិតផ្ការំចង់ផ្កាឈូកអីផ្សេងផ្សេងទៅទៅបូជាដល់ព្រះពុទ្ធរូបឬក៏ថ្វាយចំពោះព្រះភិក្ខុសង្ឃគួរជាទីអនុមោទនាជ្រះថ្លាផ្សេងផ្សេងនៅក្នុងទីវត្តអារាមគេហៅថាវត្តលួងវត្តលួងញោមឃើញនៅភ្នំព្រះរាជទ្រព្យសបោវត្តលួងណាវត្តវិហារលួងវត្តអីហ្នឹងគឺគេហៅវត្តស្ដេចហើយអញ្ចឹងចៅទូកហែហោមអមដំណើរដោយមន្ត្រីរាជការសនាបតីស្រីស្នំក្រមការមានភ្លេងភ្លួតមានពិធីដង្ហែអកថកក្រឹកក្កេងសបាយណាញោមបើនិយាយពីបន់ហ្នឹងគឺសបាយណាកំឡោះកំមុំមិនម៉ាយចាស់ទុំក្មេងខ្ចីលេឡំច្រឡំស្មោនឹងធ្វើដំណើរទៅយ៉ាងប្រសងតសាយសបាយរីករាយជ្រះថ្លាចំពោះបន់ប៉ុន្តែក្រោយមកទៀតបន់នឹងចាប់ផ្ដើមប្រែខ្លាយពីបន់រុក្ខជាតិពីបន់ផ្កាដល់ពិតពិតមកខ្លាយទៅជាបន់ឆ្នៃប្រឌិតវិញឈ្មោះបន់ផ្កាដែរក៏ប៉ុន្តែដូចញោមឃើញស្រាប់នេះផ្កានេះផ្កានេះមិនមែនផ្កាស្រស់ទេផ្កាកដាស់ទៀតផ្កាជួរប៉ុន្តែអ្វីដែលពិសេសជាងផ្កាជួរទៅទៀតនោះគឺមានចងដោយប្រាក់រំលេចទៅដោយ
សទ្ធាជ្រះថ្លាផ្សេងផ្សេងណាតាមញាតិញោមមានសទ្ធាផ្កាញោមខ្លះសិតប្រកដាស់100អីចឹងទៅ50អីចឹងទៅ20អីចឹងទៅអូនេះជាការកែច្នៃប្រឌិតឲ្យទៅជាផ្កាប្រាក់ណែឃើញនេះឈ្មោះថាបនផ្កាប្រាក់ឬក៏ផ្កាសាមគ្គីហើយបានជាអានិសង្ឃយ៉ាងម៉េចខ្លះញោមអានិសង្ឃនៃបនផ្កាប្រាក់នេះគឺប្រមូលបច្ច័យកសាងទីវត្តអារាមកសាងកុដិសាលាព្រះវិហារដូចញោមទាំងអស់គ្នាធ្វើបនពេលនេះគឺបនផ្កាសាមគ្គីកសាងវត្តទេពធីតារាមនៅទីក្រុងសេរីប្រទេសកាណាដាហ្នឹងហើយសួរថាតើបានប្រយោជន៍វិសេសវិសាលជាងបនផ្ការុក្ខជាតិទេថាបានញោមព្រោះផ្កាប្រាក់នេះគឺយកទៅប្រើប្រាស់ជាប្រយោជន៍ច្រើនយ៉ាងញោមឃើញទេបើផ្កាធម្មតាអត់ទេតែមួយថ្ងៃពីរថ្ងៃហ្នឹងគឺស្វិតក្រៀមសពូននៅជាងទៅតែផ្កានេះអត់ចេះស្វិតអត់ចេះក្រៀមសពូនទេញោមណាគឺបានជាកម្រៃឆ្នៃប្រឌិតទិញទៅជាសម្ងជាអិតឬក៏ជាការកសាងផ្សេងផ្សេងក្នុងទីវត្តអារាមអញ្ចឹងប្រពុតលោកសំដែងថ្លែងទុកមកហៅថាអានិសង្ឃនៃការកសាងវត្តគឺអារាមរោបាវិណរោបាយេជនីសេតការកាបពញ្ញៈឧតបាណញ្ញៈយេតតន្តេឧបាសយំតេសង្ឃទវាចរតោចៈសទាបញ្ញំបវត្តិតេទេវតាទាំងឡាយទូលសួរដល់ព្រះសម្មាសម្ពុទ្ធាបពិតព្រះអង្គដ៏ចម្រើនតើធ្វើបុណ្យអ្វីកសាងអ្វីទៅឈ្មោះថាបានបុណ្យទាំងយប់ទាំងថ្ងៃខ្ញុំឃើញទេហើយខ្ញុំដឹងទេបុណ្យអីដែលបានទាំងយប់ទាំងថ្ងៃបុណ្យអីញោមបុណ្យចាក់បាញ់ឆៅទេអីបុណ្យមែនទេគឺបុណ្យកសាងទីសេនាសនៈនឹងមួយណាទីសេនាសនៈមានអីកុដិសាលាព្រះវិហារបុណ្យមួយទៀតបុណ្យជីកអណ្ដូងទឹកស្រះផ្សេងផ្សេងដែលជាប្រយោជន៍សាធារណៈនឹងពីរយល់ឃើញទេបុណ្យទាំងយប់ទាំងថ្ងៃអត់បុណ្យទី3កសាងផ្លូវយល់មើលកសាងផ្លូវកសាងផ្លូវដែលជាប្រយោជន៍ដល់សាធារណជនធ្វើដំណើរទៅមកនឹងបានបន់ទាំងយប់ទាំងថ្ងៃ3ឃើញទេទី4គឺការកសាងសួនច្បារដាំដើមឈើណាដាំដើមឈើជាម្លប់សម្រាប់ដល់សាធារណជនមនុស្សមនីមនុស្សសត្វផងគ្នាបានជ្រកកោនអាស្រ័យតិចតិជុំសក្តិដំរមនីនឹងប្រពុតលោកថាបានបន់ទាំងយប់ទាំងថ្ងៃទៀតញោមឃើញទេអញ្ចឹងមិនមែនឥតប្រយោជន៍ទេបុណ្យផ្កាពេលនេះគឺបានប្រយោជន៍ទាំងអស់ហ្មងញោមទាំង4នឹងឯងគឺជាការទិញដីទីនេះផងជាការកសាងណាណោសាលាហើយនឹងកុដិនឹងឲ្យធំជាងនឹងផង
ហើយក៏អាចរំលេចទៅជាកលែងផ្លូវធ្វើដំណើរស្ដាំដាំឈើអីផ្សេងផ្សេងជាប្រយោជន៍នៅក្នុងសហគមន៍ខ្មែរនៃទីក្រុងសេរីប្រទេសកាណាដាក៏ដូចជាប្រសង់គួងនៅសម្រាប់បដិបត្តិធម៌វិន័យកសាងជាតិកសាងសាសនាអញ្ចឹងបានប្រយោជន៍ណាស់ញោមដូចជាពពុតលោកសំដែងចែងទុកមកការកសាងផ្លូវជីកដំណំទឹកស្រះណាឬក៏ដាំដើមឈើផ្សេងផ្សេងនឹងបានបន់ទាំងយប់ទាំងថ្ងៃណាស់អញ្ចឹងហើយបានជាថ្មនៅសពខ្មែរតែងតែមានចិត្តសម្ដៅប្រោសប្រណីញាតិញោមប្រុសស្រីដែលជាអ្នកក្រីក្រតាមជនបទខ្វះញោមខ្វះទឹកបរិភោគប្រើប្រាស់ដូច្នេះគឺអ្នកស្រុកអ្នកភូមិនឹងតែងតែទៅតម្ដើមទឹកលោកញោមមើលទឹកវត្តទឹកស្រះលោកហ្នឹងណាដោយវត្តថ្មវត្តស្លែងឃុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបហ្នឹងមានទឹកស្រះបុរាណពីបុរាណហ្នឹងយូរលងមកហើយហើយឥឡូវនេះកែច្នៃទៅក៏ចាក់សំងងចាក់អីរៀបទៅល្អល្អិតមានអនាម័យអីត្រឹមត្រូវគាត់តែទឹកស្រះលោកមួយចំយ៉ាងតិចក៏5ភូមិញោមមើលម្ដងមករែកវាឥឡូវគេមានអាម៉ូតូគេដាក់អាស្អីធំធំមកដឹកអញ្ចឹងទៅអូនដល់អញ្ចឹងក្នុងមករដូវមករដូវទឹកស្រះលោកហ្នឹងអត់ដែលដល់វត្តខែវសាទឿមនេះរិញខ្ទេចត្មងរិញអូធម្មតាស្រុកខ្មែរមានរដូវប្រាំងនិងរដូវវស្សាបើរដូវវស្សាមិនបាច់និយាយទេកន្លែងណាក៏មានទឹកដែរប៉ុន្តែរដូវប្រាំងគឺខ្វះទឹកបើខ្វះទឹកទៅតម្ដើមទៅទឹកលោកហ្នឹងញោមឃើញទេអញ្ចឹងអានិសង្ឃដែលញាតិញោមកសាងស្រះប្រសង្ឃដែលជីកស្រះកសាងស្រះនៅទីនោះឃើញទេបានបន់ប្រើប្រាស់ក្នុងវត្តផងបានបន់ដល់ពជាពុទ្ធបរិស័ទជុំវិញចំណោះជើងវត្តផងឃើញទេនេះគឺការកសាងស្រះឬក៏ជីកដំណទឹកដំណទឹកអាត្មាតែងតែដាក់ឈ្មោះថាដំណទឹកខ្មែរជួយខ្មែរពូបានច្រើនហើយដែរឥឡូវហ្នឹងហើយនិយាយមួយទៀតដែលប្រពុតលោកថាបានបន់ទាំងយប់ទាំងថ្ងៃដែរនោះគឺការដាំដើមឈើជាមលុបយោដាំដើមឈើជាមលុបគឺបានបន់ទាំងយប់ទាំងថ្ងៃដែរណាញោមគឺប្រពន្ធលោកសម្ដែងថាដើមឈើគឺជាជំរកមនុស្សផងជាជំរកសត្វផងហើយក៏វាជាគុណប្រយោជន៍សម្រាប់អីធ្វើឲ្យខ្យល់ទប់លំនឹងធាតុអាកាសប្រែប្រួលផ្សេងផ្សេងដូចជាកម្ដៅណាដូចជាអាកាសធាតុអពលុយសិនហ្នឹងអាជាតិពលជាតិផ្សែងនៃឡានដែលយើងបើកបយទៅដើមឈើហ្នឹងវាស្រូបយកជាតិពលហើយដល់វាបញ្ចេញមកវិញគឺគេហៅថា fresh air អញ្ចឹងទៅខ្យល់អាកាសបរិសុទ្ធដូច្នេះវាបានជាសុខភាពដល់មនុស្សដែលរស់នៅស្រូបនៅខ្យល់អាកាសបរិសុទ្ធញោមឃើញទាំងយប់ទាំងថ្ងៃញោមមើលបើមនុស្សយើងរស់នៅគ្មានដើមឈើមនុស្សយើងរស់នៅម្បានឯងមុខជាស្លាប់ហើយប៉ុន្តែបើដើមឈើរស់នៅដោយអត់មនុស្សដើមឈើរស់នៅបានឃើញទេ
ពួកអត់មានមនុស្សកាប់បំផ្លាញវាអញ្ចឹងវារស់បានប៉ុន្តែបើមនុស្សរស់នៅដោយគ្មានដើមឈើរស់នៅមិនបាននេះអញ្ចឹងហើយបានជាជុំវិញវឺតញោមមើលនេះវឺតទេពធីតារាមនេះក៏សិតទៅដើមឈើនៅក្នុងប្រទេសកាណាដានេះងាកទៅខាងក្រោយនោះស៊ូនច្បារគេប្រពន្ធណានៃអាត្មាទៅចក្រមភាវនាធរទៅនឹងស៊ូនច្បារគេនឹងឯងដើរហាត់ប្រានផងណាដើរទៅដងអីចឹងទៅចក្រមអីចឹងទៅពុទ្ធលោកថាអរញ្ញកតាវារកកមូលកតាវាទីប្រៃទីស្ងាត់គឺសម្រាប់ប្រសងលោកកោចរត្រាច់ចរចក្រមភាវនាធរគឺជាទីជ្រះថ្លាអញ្ចឹងឃើញថាប្រទេសកាណាដាហ្នឹងគេអត់កាន់ពុទ្ធសាសនាទេប៉ុន្តែគេចេះធ្វើបុណ្យណាញោមគេចេះធ្វើបុណ្យគេចេះដាំដើមឈើគេចេះធ្វើសួនច្បារឲ្យតែមានភូមិមានស្រុកញោមមើលតាមមុខផ្ទះក្រៅផ្ទះគៀនលបងឬក៏កណ្ដាលភូមិហ្នឹងគឺមានសួនច្បារហើយមានដើមឈើធំធំខ្ពស់ខ្ពស់ហូចតែតញាតញោមណាតែក្តិចតែកាត់តែកាត់អីដូចនៅស្រុកខ្មែរអីអាម៉េចញោមដាំដើមឈើបានបន់កាត់ដើមឈើបានអីបាទនឹងប្រពុតលោសំដែងតាំងពី2559ឆ្នាំហើយអារឿងដើមឈើហ្នឹងវាមានប្រយោជន៍អញ្ចឹងវាបានបន់អញ្ចឹងណាកាលណាយើងដាំគឺវាបានបន់បានអនុសង្ឃបន់គឺសេចក្តីសុខបន់គឺសេចក្តីល្អបន់គឺប្រយោជន៍ដល់សង្គមដល់ជាតិដល់មនុស្សដល់សត្វហើយដល់យើងកាប់បំផ្លាញគឺបានបាបអញ្ចឹងប្រទេសគេនេះហាក់ដូចជាគេគោរពបានជាងប្រទេសខ្មែរគោរពបានយ៉ាងម៉េចគេធ្វើបន់ក៏គេធ្វើជួយមនុស្សជួយសត្វកសាងដើមឈើកសាងផ្លូវឲ្យមើលស្អាតណាស់តាមផ្លូវគេបើកទៅមិនព្រួយរឿងគ្រោះថ្នាក់ចរាចរណ៍ទេអូនបើស្រុកខ្មែរតឡាងឡានពឹបពលឹងចង់សតបងគឺព្រួយបារម្ភអញ្ចឹងមក4 10គីឡូឃើញមួយខ្ពោបបើមិនមួយទៅក៏4 10អញ្ចឹងតើឃើញទេចុះថាខែងកសាងផ្លូវបានបន់អើមកពីផ្លូវនឹងវាតូចពេកវាចឹងអ៊ីតពេកវាអញ្ញៃអញ្ញៃពេកវាបានបាបញោមឃើញទេអូនបើផ្លូវធំធំសិតតែ highway ដោយស្រុកគេអណេះឃើញបានបន់ទេគេធ្វើដំណើរគេបើកបោបានសុខគោរពសិទ្ធិគ្នាទៅវិញទៅមកបើនិយាយពីកាន់សិលនៅកាណាដានេះអាត្មាឃើញគេបើកឡានសិទ្ធិជប់សិលញោមឃើញទេគេបើកឡានជប់សិល5ម៉ោងអត់ប្រមាថជីវិតមនុស្សសត្វណាឃើញសត្វអីអារៃសត្វទីដើរកាត់ផ្លូវជឿនប្រាំងពុកអូឈប់ទម្រាបគោរពសិទ្ធិវាឃើញទេឃើញឃើញគេជាប់សិលហ៎អូមនុស្សមនីបាត់ឆ្វេងបាត់ស្ដាំគេគោរពសិទ្ធិគ្នាបើខុសឆ្គងតិចតួចគេអែមសូរីសុំទោសអីចឹងទៅនេះប្រទេសគេអត់កាន់ពុទ្ធសាសនាទេប៉ុន្តែគេយកធម៌ប្រពុតមកគោរពញោមមកបដិបត្តិហើយប្រពុតលោកអត់សំដែងថាអ្នកនោះជាជួនជាតិអវ័យជាសាសអវ័យទេសំខាន់ឲ្យតែគោរពតាមធម៌ដែលប្រពុតលោកសំដែងមានអថង្គិកមិទាំង8តាំងពីគិតត្រូវធ្វើត្រូវនិយាយត្រូវវាបានផលមកត្រូវអញ្ចឹងសក់អញ្ចឹងអូប្រកាន់ភ្ជាប់សិលញោមឃើញគេសក់ទេប្រទេសគេសក់ហ
ពុទ្ធនេះគេជាប់សិលគេកាន់ពុទ្ធសាសនាណាគឺគេគោរពតាមធម៌ពុទ្ធសាសនាប៉ុន្តែសູ້តែសាសនាគេសាសនាអីអត់មែនប្រពុតទេប៉ុន្តែបើស្រុកខ្មែរយើងអូជាង 90% សិតតកាន់ពុទ្ធសាសនាប៉ុន្តែតាមវត្តតាមវានឮតើទាស់គ្នាញោមមើលដូនជីទាស់មួយតាតាទាស់មួយប្រសងវាយតបទាស់ធៀកគ្នានោះឯងដល់ធានពេញតាវត្តហ្នឹងហើយអាណាទៅធរប្រពុតដែលថាគោរពណាមានសិលធម៌គុណធម៌មនុស្សធម៌សច្ចធម៌ខន្តីធម៌អីហ្នឹងទៅណាអស់ទៅថាប្រទេសយើងមានពុទ្ធសាសនាគេហៅថាបដិរូបប្រទេសសាវាសោជាជាប្រទេសដ៏សំគូសំគូនឹងរស់នៅយើងមានអវយវ័យសពគ្រប់បែបយ៉ាងមានសម្បត្តិធនធានធម្មជាតិមានកេរមរតកពីដូនតាស្នាដៃខេមរាគូស្ញប់ស្ញែងសពគ្រប់ទីកន្លែងសត្វតែប្រាសាទញោមប្រាសាទបុរាណបើគ្រាន់តែប្រមូលផលពីកេរមរតកពីដូនតាខ្មែរនឹងគឺមហាមានណាប្រទេសវាសំគូមានទាំងពុទ្ធសាសនាច្បាប់ពុទ្ធសាសនាល្អណាស់ញោមអ្នកដឹកនាំត្រូវមានទស្សពិតរាជធរមានព្រំវិហារធរញោមឃើញទេមានការគោរពនៅនាយកធរប្រកបដោយការដឹកនាំដ៏ត្រឹមត្រូវដូចជាការគិតត្រូវធ្វើត្រូវនិយាយត្រូវអីផ្សេងផ្សេងហ្នឹងមានទាំងអស់ធរពុទ្ធលោកសំដែងប៉ុន្តែអ្វីដែលយើងអត់មានហ្នឹងគឺអត់គោរពអត់បដិបត្តិឬក៏អត់រៀនសូត្រអូដល់អត់រៀនសូត្រអញ្ចឹងយើងគ្រាន់តែកាន់កាន់អត់គោរពសួរតែមានប្រយោជន៍ទេញោមអត់ទេញោមមើលគេឮថាគេឃើញតែយើងខ្មែរឬក៏ប្រសងកាន់ពុទ្ធសាសនាខ្មែរដើរតាមផ្លូវអានេះបើកឡានឲ្យតែឃើញវេះវើវេះវើគោរពយើងពីក្នុងឡានជនជាតិកាណាដាគេឃើញថាប្រសងនឹងគឺតំណាងឲ្យសន្តិភាពតំណាងឲ្យការគោរពសិទ្ធិមនុស្សតំណាងឲ្យសិលធម៌គុណធម៌គេថាប្រសងនេះស្លៀកពាក់អញ្ចឹងគឺគេតំណាងឲ្យមនុស្សល្អអញ្ចឹងគេគោរពខ្ញុំឃើញហ៎ប៉ុន្តែកលេសទៅសក់ខ្មែរយើងអ្នកកាន់ពុទ្ធសាសនាបើឃើញប្រសងដើរតាមផ្លូវវិញបើកឡានដោះចុចកាភ្លេប៉តឯងនឹកភាកចង់កពប់បាទកពប់ជាហាន់ដើរតាមផ្លូវហ្នឹងព្រោះឆ្លងផ្លូវហ្នឹងពូឃើញប្រសងអីដើរឆ្លងផ្លូវអីអត់មានបង្អង់ឡានមកដល់ចុចកាភ្លេទៀតឯងនឹងលោតកឆេញឈុញម៉ាយហ្នឹងពូឡានវាមានស្គាល់លោកស្គាល់មិនសោះអីញោមវាស្គាល់ទេតាមពិតឡានហ្នឹងវាកាន់សិលជាប់ឯបើមនុស្សនៅអត់មានសិលញោមឡានហ្នឹងវាមានតោស្អីមនុស្សតានិកពជាវាបើមនុស្សមានសិលឡាននោះក៏មានសិលហូចដល់មនុស្សអត់សិលឡាននោះក៏អត់សិលញោមមើលជាភាសាឡាននេះដែលមានមានណាគេហៅតានិកមានឯអាដាមអុកញ៉ានោះបើកមិនដែលស្គាល់គេស្គាល់ឯងនេះញោមមិនសូវគោរពសិទ្ធគេទេពោះអាងអីអាងខ្លួនមានអំណាចអាងខ្លួនមានលុយដូច្នេះញោមឃើញហើយតាម Facebook តាមអ៊ីនធឺណិតបុកឯងមិនខ្ជិលឆប់បើកឯងទៅទៀតបើកទៅទៀតហើយថ្ងៃមុននឹងមានឯអាដាមមួយនឹងបុកគេស្លាប់គេកំពុងតែដឹកប្រពន្ធទៅមកការហើយថ្មីថ្មោងស្រុកគៀនស្វាយ
អាដាមនឹងអាដាមថ្នាក់កំពូលស្រុកខ្មែរទៀតញោមអ្នកមានអំណាចស្រុកខ្មែរបុកគេស្លាប់ហើយអត់មានចោះមើលឬក៏ទូរស័ព្ទទៅពេតទៅអីឲ្យមកដឹកហ៎បើករត់ត្មងញោមឃើញហ៎អត់មានសិលអត់គោរពសិទ្ធិមនុស្សអត់គោរពសិលអូយដល់រត់ទៅប្រជាជនខឹងពេកតាមហ្មងអាណាគេឆ្លើយម៉េចបើកបុកគេហើយរត់បាត់ដល់តាមទៅឃើញអ្នកធំមណាយរត់វិញហ្មងប្រជាជនរត់វិញកាយអំបាននេះអានេះធំគេអ្នកធំតើហើយស្មានតូចតាចមកតូចតាចត្រូវដបងហ្នឹងញោមស្រុកខ្មែរនេះគឺអញ្ចឹងហើយដល់អញ្ចឹងទៅមានឯណាគេឲ្យអដមនឹងឯងញោមជីវិតមួយឲ្យតែ500ជាប់ខុសបច្ចេកទេសទៀតញោមដូច្នេះប្រទេសល្អណាស់កាន់ពុទ្ធសាសនាមានច្បាប់ប្របីនៃពីដូនតាសັບគ្រប់ល្អណាស់គេចាត់ទុកប្រទេសកម្ពុជាយ៉ាងម៉េចញោមមើលគឺបើនិយាយពីលេខ1ទាំងអស់អាក្រក់ក៏លេខ1ល្អក៏លេខ1ឥឡូវនេះជឿបបានទេសវិញនៅទេសខាងល្អក៏លេខ1ជាតំបន់ទេសចរតាកទៀងលើពិភពលោកលេខ1ស្រុកខ្មែរតំបន់ទេសចរហើយបាននិយាយពីអាក្រក់វិញគ្រោះថ្នាក់ចរាចរណ៍ក៏លេខ1ຕົកអាលួយក៏លេខ1កាប់បំផ្លាញព្រៃឈើក៏លេខ1លេខ1ទាំងអស់ហើយដល់អញ្ចឹងប្រពុតលោកសំដែងថាធ្វើបុណ្យវាបានសុខធ្វើបាបវាបានទុកចូលមកប្រទេសកាន់ប្រពុតសាសនាប្រពុតលោកតែងទទួលមានព្រៀនប្រដៅឲ្យមនុស្សធ្វើតែបុណ្យនេះមិនឲ្យធ្វើបាបទេចូលមកបានស្រុកខ្មែរនឹងធ្វើបុណ្យណាស់អាមិចក៏មិនឃើញបានសុខឃើញតែបានຕົកបានຕົកនឹងមិនមែនមកបញ្ញិតញោមអ្នកធ្វើបុណ្យធ្វើឲ្យការຕົកទេគឺមកពីអ្នកដែលធ្វើបាបធ្វើបាបដែលធ្វើឲ្យប្រទេសជាតិការຕົកធ្វើបាបអីខ្លះនៅញោមកាន់សិលអញ្ចឹងអាត្មាអញ្ចឹងតើហ៊ានទេទៅសម្លាប់មនុស្សអត់ទេណាតើហ៊ានទេទៅកាប់បំផ្លាញព្រៃសម្បត្តិធនធានធម្មជាតិដើមឈើព្រៃឈើអត់ទេណាអញ្ចឹងសពតាគេអស់លោកក្នុងឯងញោមកាប់លខ្ទេចឥឡូវនឹងអាលាយហ្មងណាឥឡូវនឹងមើលវាធំធេងទៅហើយញោមណាពីមុនមានបាត់ចម្រៀងគេច្រៀងទៅដើរលេងឯណាព្រៃភ្នំឯណាឥឡូវនេះដេកចាំព្រៃភ្នំទៅវាលភ្នំញោមអាលាយភ្នំញោមវាអស់អាលិញអញ្ចឹងណាដោយសារអីមនុស្សធ្វើបាបដើមឈើធ្វើបាបរុក្ខជាតិអញ្ចឹងវាឲ្យຕົកតោមកវិញហ៎ខ្យល់ភ្ជុះញោមមើលថ្ងៃមុននោះភ្ជុះអស់ផ្ទះប្រមាណ100ខ្នងនៅស៊ីមរៀបណាខេតអាត្មានឹងអាលិញដល់ដីប្រមាណថ្ងៃទៀតនៅស្ទូងអស់នៅកំពង់ធំអាលិញទៀតភ្ជុះណាព្រោះអីព្រោះវាអស់ព្រៃឈើហើយទឹកចំនួនហើយនឹងឡើងកម្ដៅបើនិយាយពីក្ដៅនឹងឪម៉ែក្ដៅហ៎ញោមក្ដៅខ្លាំងណាស់ពីមុនអត់ទេក្ដៅសើមដោយសារមានព្រៃទប់ព្រៃឈើទប់ណាឥឡូវនេះក្ដៅស្ងួតពូដូច្នេះនេះហើយគេហៅថាការធ្វើបាបដល់សម្បត្តិធនធានធម្មជាតិសម្បត្តិធនធានធម្មជាតិធ្វើបាបយើងវិញអញ្ចឹងឃើញទេ
ធ្វើបាបទាំងដើមឈើធ្វើបាបទាំងមនុស្សធ្វើបាបទាំងសត្វសត្វឥឡូវហ្នឹងអស់ហើយញោមតម្រៃខ្លារមៀងរមៀសណារត់ចូលទៅដីថៃដីថៃគេរសារការពៀប្រៃឈើបានព្រោះយើងមានណាអស់អញ្ចឹងសត្វរត់ចូលទៅដីថៃព្រោះឥឡូវមិនមែនត្រឹមតែសត្វរត់ចូលដីថៃទេមនុស្សខ្មែរយើងហ្នឹងក៏រត់ចូលដីថៃទៅទៀតញោមគេដឹកញោមមកចាក់តាមព្រំដែនមួយថ្ងៃយូចូលទៅខុសច្បាប់ញោមឃើញសារឆ្នាំ2014ញោមឃើញគេដឹកញោមមកចាក់តាមព្រំដែនទេដឹកនឹងដឹកចាក់ដូចអរិញចាក់ចាក់ដីពីឡានអញ្ចឹងណាកាច់នេះទៅអានឹងគេដឹកចាក់មកចុះអាគ្រោះថ្នាក់ដោយចូលប្រទេសគេខុសច្បាប់គេចាប់ដាក់គុកជួញដូរមនុស្សណាស្លាប់ព្រោះតាមព្រំដែនខ្មែរយើងដែលរស់នៅជាប់ខេត្តថៃញោមមើលអាដីខ្លួនឯងអស់ឈើកាប់លួចចូលទៅលួចកាប់ឈើនៅក្នុងដីថៃទៅទៀតញោមចូលតង្វងតង្វងចូលទៅក្នុងដីថៃលួចកាប់ឈើហូចកាប់នោះមិនមែនកាប់ដឹកអរែងនៅអាទេសឬក៏ដឹកឡានទេកាប់កាត់មកកង់នៅស្ពាយខ្នងនេះយោមើលកម្លាំងមនុស្សយោទៅស្ពាយឈើព្រោះអីញោមព្រោះប្រទេសយើងវាក្រីក្រវាអត់ការងារធ្វើព្រោះប្រទេសយើងវាអស់ប្រៃឈើកាប់អញ្ចឹងមានតែកាប់ក្នុងដីគេហើយព្រោះតែចាញ់បោកឈ្មួញណាឈ្មួញដែលគេមានលុយគេអត់ទៅកាប់ខ្លួនគេទេគេដើរហុចលុយម្នាក់10000 20000ទៅកាប់មកលក់ឲ្យអញថ្ងៃមុនទៅ20នាក់ជាងកាន់បថៅកាន់កបិតចូលទៅកាប់មានណាថៃចាប់ទាត់វាយដាក់គុកហើយនឹងស្លាប់ដោយការបាញ់ប្រហារមួយឆ្នាំរាប់រយនាក់ញោមស្លាប់ដោយឆ្កែដោយឆ្មាអញ្ចឹងតាមព្រំដែនគេការពារប្រទេសគេគេការពារដើមឈើសម្បត្តិធនធានធម្មជាតិស្រុកគេហើយចុះស្រុកយើងយ៉ាងម៉េចទៅពីមុននោះជាង 70% នៃព្រៃឈើញោមដឹងញោមធ្លាប់រត់ឆ្លងកាត់ព្រៃទៅជំរំនោះឥឡូវម្បាក់រត់ទេញោមម្បាក់រត់ឆ្លងកាត់ទេគឺវាអស់ទៅហើយអញ្ចឹងមានតែជីកឡានកាត់ត្មងទៅអូដូច្នេះនេះគឺជាសោកនាដកម្មនៃការធ្វើអំពើបាបគឺវាហិនហោចខ្លោចសាហើយប្រពុតលោកសំដែងថាដាំដើមឈើបានបន់ទាំងយប់ទាំងថ្ងៃហើយដល់កាប់បំផ្លាញដើមឈើក៏វាបានបាបទាំងយប់ទាំងថ្ងៃអញ្ចឹងដែរយល់ណាគឺវារងគ្រោះធម្មជាតិផ្សេងអញ្ចឹងទៅអញ្ចឹងនេះគឺអានិសង្សបន់ការណាបនផ្កាក្នុងពេលនេះគឺផ្កាប្រាក់ប៉ុន្តែស្រុកខ្មែរផ្ការុក្ខជាតិផ្សេងសម្បូរហ่ะឥឡូវយើងគ្រាន់តែដាំផ្ការុក្ខជាតិវាបានបនដែរចុះយើងថែរសាដាំដើមឈើការពារដើមឈើរឹតតើបានបនកសលថែមទៀតណាញោមនឹងឆ្លោះបញ្ចាំងឲ្យឃើញអំពីការធ្វើបននៅក្នុងប្រទេសកាណាដានិងធ្វើបននៅក្នុងប្រទេសកម្ពុជាគឺវាខុសគ្នាអញ្ចឹងហើយបនផ្កានេះកសាងវត្តនៅកាណាដាណាញោមប៉ុន្តែអាត្មាជឿថាវត្តយើងនេះមានប្រយោជន៍ណាស់មិនត្រឹមតែកសាងនៅទីនេះកសាងទៅស្រុកខ្មែរច្រើនណាស់ញោមតាមរយៈកសាងវត្តក្តីកសាងមនុស្សជួយមនុស្សជួយសង្គមណាដោយអាត្មាសំដែងមិញអញ្ចឹងកសាងផ្លូវសាលារៀនវត្តអារាមជីកដងជីកស្រះអីសិតតែមានទាំងអស់ហើយញាតិញោមនេះ
ស្រុកខ្មែរបើកុំតែមានញាតិញោមជួយក៏ប្រហែលជាពិបាកដែរពុកញោមមើលវឹកដែលមានពហិល្អល្អមិនដោយសារចំណោះជើងវឹកនៅនោះទេញោមដោយសារញាតិញោមពីក្រៅទេអូញោមនៅកាណាដាញោមនៅបារាំងនៅអូស្ត្រាលីនៅអាមេរិកបតក់បតក់ទៅពហិប៉ុណ្ណាណៃញោមឃើញទេអូញាតិញោមនឹងចេះតែជួយបច្ច័យទៅដល់ទៅពេលឆ្លងប៉ុនសផតប៉ុនមានណាគេយកអាឯកឧត្តមអុកញ៉ានៅមកសផតគេថាពហិគេទៀតញោមមើលឯងនៅខំជួយលុយមកកកោកអត់មានឈ្មោះមិនតិចប៉ុន្តែញោមថាអើធ្វើម៉េចមិនបាច់យកឈ្មោះទេយកតែយកតែប៉ុនបានណាណាក៏ប៉ុន្តែស្រុកខ្មែរគេធ្វើប៉ុនគេចង់បានមុខចង់បានមឺតចង់បានកិត្តិយសគេឈ្មោះបើនិយាយទៅថាធ្វើប៉ុនដើម្បីចង់បានអំណាចប៉ុនស័ក្តិអីផ្សេងផ្សេងណាអញ្ចឹងពហិយក៏បោះអញវឹតក៏បោះអញអូច្រឡំតាលោកណាមិនធ្វើតាមអញនឹងលោកនឹងអត់វឹតនៅទៅទៀតញោមបើតើអញ្ចឹងគឺថាវឹតអញហើយដោយអាត្មានឹងប៊ូជាង20ឆ្នាំប៊ូចុះប៊ូឡើងអត់មានវឹតនៅញោមមើលអូចុះវឹតញាតញោមតែខំកសាងនឹងຕົកឲ្យណាតែຕົកឲ្យប្រសាងគួងហីចុះមិនបានជាប្រសាងគួងបានគេថាមកពីឯងនឹងចង្រៃសោតធัวក៏ចង្រៃទេស្នាក៏ចង្រៃរត់ដាវញួសញួងគេឲ្យចង្រៃណែមកទៅចង្រៃមកទៅអាត្មានឹងចង្រៃហើយឥឡូវអូនទេស្នាអញ្ចឹងញោមមើលទេស្នាការពារសិទ្ធិមនុស្សការពារសិទ្ធិសត្វការពារសិទ្ធិសម្បត្តិធនធានធម្មជាតិការពារទឹកដីប្រៃឈើគេថាឯងចង្រៃអូនដល់ទេស្នាបច្ចោឯឧត្តមសម្ដេចឯឧត្តមសម្ដេចអូអាលួយផ្អែមហ្នឹងអាហ្នឹងគេថាអត់ចង្រៃគេថាលោកនេះល្អលោកហ្នឹងគេតំតាំងតែងយូរណាស់បនស័កអូផ្កាយរះពេញខ្លួនញោមផ្កាយញោមជឿតែស្រុកខ្មែរលោកមានផ្កាយហ៎មិនត្រឹមតែមកស័កមានផ្កាយមានលោកខែទេសំបីតែលោកក៏មានដែរញោមផ្កាយឯលោកខែរះពេញស្មាពេញពេញខ្លួនញោមវាអាត្មានេះអត់មានផ្កាយមានលោកខែរះក៏ខំមកទេស្នាញោមឲ្យនាំគ្នាកាពីណាយុទ្ធធម៌សង្គមការពារទឹកដីប្រៃឈើឲ្យគង់វងនៅបន្តជាឯងចង្រៃអញ្ចឹងទៅអូដល់មកដល់ស្រុកក្រៅនេះញាតញោមពុទ្ធបរិស័ទស្វាគមន៍អូធ្លាប់តែឃើញតាមអ៊ីនធឺណិតតាមនេះតាមអីទៅដល់បានឃើញផ្ទាល់អូដូចគុណមានចង្រៃណាណោះឡើងកភើភើញោមមុខឡើងស្អាតចែញោមឃើញទេអូយអាត្មានឹងក៏ស៊ីជោតាមនឹងឲ្យទៅញោមក៏បានញាតញោមទៅសើបន្តិចគូមិនដែលមានណាគេទៅសើផងមានតែគេបង្អាប់មានតែគេវាយមានតែគេចាប់ទៅបានញាតញោមទៅសើក៏ត្រេកអរសប្បាយរីករាយក្នុងធម៌សាមគ្គីខ្មែរជួយខ្មែរក្នុងបុណ្យកុសលអញ្ចឹងទៅក៏ប៉ុន្តែមានអ្នកខ្លះនៅតែជេរថាចង្រៃទៅអញ្ចឹងឯងញោមមកដល់អាមេរិកអីក៏មានអ្នកអាមេរិកថាឯងចង្រៃដែរទៅអញ្ចឹងដូច្នេះអាភិបសូមសម្ដែងថ្លែងអំណរអរគុណដល់គុណចំពោះលោកគ្រូចារតិកាប្រសងគ្រប់អង្គអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណោះជើងវើទេពធីតារាមដែលបានស្វាគមន៍អាអាភិបឲ្យគង់នៅ
ដែលមិនប្រកាន់រើសអើងមិនដេញមិនជេរមិនប្រចោលថាចង្រៃអីទេដូច្នេះខ្មែរក៏បានសក់សេមខ្សានគង់នៅទីនេះហើយសូមឲ្យញាតិញោមសាមគ្គីគ្នាជួយគ្នាកសាងវត្តយើងណាឲ្យបានធំធាត់ជាងនេះបន្តិចក៏ល្អប្រសើរដែរញោមខ្លះទៅជួយតវត្តគេដល់វត្តខ្លួនឯងស្គមឲ្យវត្តគេនោះធឿតញោមមើលមកមកស្គមឲ្យវត្តទេពធីតារាមណាអូក៏ធឿតនៅវត្តណានោះជួនអីទៅធឿតនៅវត្តឥណ្ឌាណោះញោមទាំងអស់គ្នានោះស៊ីជោតោះទៅធ្វើបននៅឥណ្ឌានោះបានបនធ្វើបននៅកាណាដានឹងគ្មានបានបនអីទេហើយដល់គេបញ្ចោចោះបញ្ចោឡើងដឹកគុណកណាចោ2000ដុល្លារ5000ដុល្លារព្រោះអីទៅធ្វើបនវត្តនៅឥណ្ឌានោះมันបានបនច្រើនដល់ញាតញោមអាចារ្យគណៈកម្មការញោមវត្តយើងលិចទឹកហើយញោមភ្លៀងម្ដងគ្មានកន្លែងសឹងកន្លែងដេកកន្លែងអង្គុយទេញោមថាខ្មោចកាណាដានោះគ្មានបានបនណេះចូល5រៀលហ្មងញោមមើលបើទៅអញ្ចឹងអានឹងកៅបនស្គមមកស្គមខ្លួនឯងណាអញ្ចឹងណាញាតញោមធ្វើបនអញ្ចឹងញោមខ្លះធ្វើបនស៊ីជូឲ្យតែលោកណាប្រកែបញ្ជោដឹងតែជោចោះជោឡើងអស់អាលិញតាំងមុខស្អុយប៉ែក្រោយមកទៀតលោកនឹងជោបញ្ជោឯងតែអស់អាលិញហ្មងអានឹងមកបញ្ញោមស៊ីជោដែរហ្នឹងហ៎ហូតទៅបតោលោកថាប្រកែបញ្ជោព្រោះអាត្មាមិនសូវប្រកែបញ្ជោចឹងដេកចាំទៅដឹកគុណលួនសវ៉ាតនឹងកពូលមហាឆ្នោតឆ្មើងខ្ញុំឃើញទេអត់និយាយស្ដីអីមួយម៉ាត់ឃើញឯងអូនំបាអាត្មាបញ្ចោមកបំមកហ៎អញ្ចឹងណាដល់ឯងអត់ចេះបញ្ចោថាឯងឆ្មើងទៅវិញហើយដល់បញ្ចោចោះបញ្ចោឡើងជួនអីចាញ់បោកគេចាញ់បោកអស់លីងញោមអាត្មាអត់បញ្ចោទេញោមណាបើញាតញោមថោធ្វើបន់ចំពោះជាតិធ្វើបន់ចំពោះសាសនាធ្វើបន់ចំពោះទឹកដីព្រៃប្រក្សាអានឹងទៅជាមួយអាត្មាទៅធ្វើបន់ជាមួយអាត្មាបើញាតញោមថាទេធ្វើបន់ទឹកដីព្រៃប្រក្សាធ្វើបន់ខ្មែរជួយខ្មែរធ្វើបន់កសាងជាតិកសាងសាសនានៅប្រទេសកម្ពុជាម្បានទេទើបធ្វើបន់ជាមួយព្រះអញោមញោមដើររោព្រះទៅហ្នឹងទៅដើររោព្រះទៅដូច្នេះព្រះគឺនៅឯណាញោមព្រះនៅក្នុងខ្លួនព្រះនៅក្នុងចិត្តទីណាដែលមានចិត្តគោរពជ្រះថ្លាចំពោះព្រះពុទ្ធព្រះធឿព្រះសង្ឃទីនោះហើយគឺព្រះញោមព្រះមែននៅឯនេះមែននៅឯនោះជិះកប៉ាល់ហោះរត់រោចុះរត់ឡើងឡើងចាញ់បោគេញោមមើលមានវត្តមួយនៅស្រុកខ្មែរនោះប៉កែណាស់គេថាប៉កែណាស់វត្តអីញោមដឹងទេវត្តព្រះសិអាមេត្រីញោមអូធ្វើបន់ចំពោះព្រះសិអាមេត្រីបានបន់ណាស់អូព្រះសិអាមេត្រីនឹងឲ្យតែឃើញដុល្លារម្បានហ្មងញោមបញ្ចោញោមទៅធ្លាក់អូឥឡូវមានឯណាញោមឃើញទេឥឡូវឯណាព្រះសិអាមេត្រីនំព្រះសិអាមេត្រីស្អីឥឡូវនេះអូអត់បានទេធ្វើបន់ឲ្យប្រកបដោយបញ្ញាញោមតែធ្វើបន់អត់មានបញ្ញាជូនអីបានបាបវិញប្រពន្ធលោកសំដែងអញ្ចឹងធ្វើបន់ប្រកបដោយបញ្ញាញោមមើលនាងអាណោជាគណៈការអនុងពួកគេបានកើតទៅជាទេវតាទេពធីតាហើយចុះ
ទម្រាំនឹងញោមសិតដុល្លារកាណាដានឹងទៅកើតទីណាទៅញោមកើតកាណាដាទៀតហ្នឹងហើយតាមើលវាអាត្មានឹងកើតស្រុកខ្មែរកម្មតរហូតទៅកម្ពុជាកម្ពុជាហ្នឹងកម្មតរហូតញោមអូញោមនឹងកើតអូសិតស្រុកគេកាណាដាអាមេរិកញោមមានសំណាងមានបុណ្យកុសលហើយបានមកដល់ទីនេះនោះញោមនេះហើយគឺបុណ្យជួយញោមឋានសួគ៌ឋានសុខក្នុងលោកីគឺទីណាដែលមានសុខគឺទីដែលគេគោរពច្បាប់គោរពសិទ្ធិមនុស្សទីដែលមានសុខសន្តិភាពទីហ្នឹងហើយគឺសុខហើយដល់ប្រទេសយើងទឹកដីយើងវាសុខប៉ុន្តែមនុស្សវាអត់សុខញោមទឹកដីប្រទេសហ្នឹងវាមានប្រកាសអីប៉ុន្តែមនុស្សអត់សុខអញ្ចឹងយើងនឹងចេះតែរត់ចោលស្រុកអញ្ចឹងទៅវាមិនសុខណាដោយសារការដឹកនាំការគ្រប់គ្រងនឹងវាមិនប្រកបតាមកំឡងធម៌ហើយបើប្រកបតាមកំឡងធម៌ដូចណោះប្របាទជីវរម័នទី7ប្រកបដោយទស្សពិតរាជធម៌ញោមឃើញប្រទេសកម្ពុជារាជចម្រើនទេរុងរឿងទេអូដល់យើងឥឡូវនេះមិនសូវប្រកបដោយទស្សពិតរាជធម៌ទេច្រើនតែប្រកបដោយអីអំពើហង្សាការរំលោភសិទ្ធិមនុស្សចំណែននទាឈ្នានេះតម្ដៅអំណាចគ្នាណាឲ្យតែអញរស់ប្រទេសជាតិអស់អីក៏អស់ទៅឥឡូវអស់មែនសាទូចមួយណាខេត្តអប្រទេសកម្ពុជាតូចជាងអរិញណែខេត្តកូឡំប៊ីប្រទេសកូឡំប៊ីណាទៀតញោមឥឡូវទីក្រុងភ្នំពេញហើយនឹងព្រំដែនតំ20គីឡូទេស្រុកស្អាងខេត្តកណ្ដាលអមសាមាញ់នាំគ្នាទៅមើលព្រំដែនណោះគេសាងសង់ប្រទីបទើបចូលទឹកដីយើងណោះទៅដល់អានេះគេមិនឲ្យចូលណាណាមិនឲ្យចូលខ្មែរយើងហ្នឹងប៉ូលិសអាជ្ញាធរខ្មែរថាមិនឲ្យចូលទេមិនឲ្យចូលទេហើយបើຕົកទឹកដីខ្មែរមិនឲ្យចូលទៅចូលទឹកដីឯណាវិញញោមអាហ្នឹងដោយសារខ្មែរយើងបែកបាក់សាមគ្គីគ្នាហើយបើខ្មែរសាមគ្គីគ្នាប្រទេសតូចប៉ុណ្ណឹងគ្មានសត្រូវណាហ៊ានឈ្លានពានហ៊ានរករៀនតន្ត្រាមយកគេញោមមើលដូចសិង្ហបុរីដីតែ40គីឡូម៉ែត្រ4ជ្រុងជាងណាប៉ិនកោះត្រល់ធំជាងកោះត្រល់យើងបន្តិចណាគ្មានប្រទេសណាហ៊ានលុកលឿនហើយប្រទេសឯងនឹងច្រិបខាងលិចច្រិបខាងកោតអាកណ្ដាលក៏ច្រិបអាជុំវិញក៏ច្រិបឥឡូវនេះស្រែកយំទូនយំក្រុងភ្នំពេញក៏យំតាមខេត្តក៏យំញោមឃើញទេញោមដៃឃើញទេភ្នំពេញឥឡូវញោមធ្លាប់ស្គាល់បឹងកក់បឹងតំពួនបឹងអីធ្លាប់ទេឥឡូវមិនបាច់ទៅរកបឹងទេអស់ហើយញោមអស់បឹងកក់អស់បឹងតំពួនទៅបឹងខ្សាច់គេបូមប្លិចហើយគេធ្វើទៅជាអាគារទំនើបទំនើបលក់ចែកលុយគ្នាញោមឃើញទេហើយអ្នកក្រគេដេញចេញអភិវឌ្ឍដោយមិនគោរពសិទ្ធិមនុស្សសិទ្ធិលំនៅឋានដីធ្លីអភិវឌ្ឍមិនប្រកបដោយតម្លាភាពតលយៈភាពគឺជាការធ្វើបាបញោមមិនធ្វើបុណ្យទេជាការធ្វើបាបដល់អ្នកក្រីក្រអ្នករងគ្រោះហើយអាត្មានឹងឃើញគេធ្វើបាបប្រជាជនខំទៅញោមអើយកុំធ្វើបាបហើយលោកឯងចេះអីហ្នឹងនេះយោទៅបាបទាត់ឯងមួយជើងយើងលេងហ្នឹងទៅវាយឯងមួយដំបងគប់មួយដុំថ្មលេងហ្នឹងទៅហ្នឹងហើយបាបលោកឯងយោទៅញោមឃើញទេប្រទេសគេអភិវឌ្ឍដែរប៉ុន្តែគេគោរពគេគោរពសិទ្ធិមនុស្សអត់បដិញ្ញចេញគោរពសិទ្ធិសត្វបឹងញោមមើលពេលគេអភិវឌ្ឍបឹងមានដែរលុបឯណា
គេដឹងថាបឹងនោះវាមានត្រីបឹងនោះវាមានសត្វណាប្រវត្តិប្រវែកទីប្រៃឲ្យផ្សេងផ្សេងអញ្ចឹងគេຕົកជាធម្មជាតិហើយគេຕົកជាសូនលំហែទៀតណាយើងតង្គុយតែស្រូបទឹកណាមានទឹកមានផ្កាមានដើមឈើឯងឯនោះគិតតែពីបំផ្លាញហ្មងអូຕົកបឹងបានប្រយោជន៍អីណាធ្វើអានេះมันបានប្រយោជន៍អាលីឲ្យញោមអញ្ចឹងនេះជាបញ្ហាមួយដែលប្រទេសយើងកំពុងកើតអូអញ្ចឹងសូមឲ្យញាតិញោមសាមគ្គីគ្នាជួយគ្នាកសាងវត្តនឹងទៅណាម្នាក់តែ100 100ហ្នឹងអាត្មាជឿតែវត្តហ្នឹងកើតណា100ហ្នឹងមានប្រមាណញោមកាទៀវ4 5ចានក្នុងស្រុកនេះអូអញ្ចឹងឲ្យតែស្រុកគ្នាឲ្យតែសាមគ្គីគ្នាកើតហើយក៏ប៉ុន្តែលោកអាចារ្យគណៈកម្មការប្រសង់ត្រូវតែដឹកនាំគ្រប់គ្រងប្រកបដោយបញ្ញាអាត្មាច្រើនតែឃើញតាវត្តមួយចំនួននៅស្រុកក្រៅប្រមូលប្រមូលប្រមូលទៅទិញដីថាកសាងវត្តដល់ទិញហើយគេថាដីនោះធ្វើអត់កើតទេធ្វើវត្តអត់កើតចោលតែហ្មងញោមអាលុយក៏អស់អាដីក៏អស់ស្រុកនេះគឺច្បាប់ញោមច្បាប់អញ្ចឹងយើងធ្វើអីឲ្យប្រកបដោយបញ្ញាមុននឹងធ្វើអីពិភាក្សាគ្នាគិតគូរឲ្យវាម៉ត់ចត់ណាឲ្យវាមានប្រយោជន៍ព្រោះបនប្រែថាប្រយោជន៍ឲ្យតែមានប្រយោជន៍បនហ្នឹងឲ្យច្រឡំទៅអត់ប្រយោជន៍អញ្ចឹងបាបទាស់គ្នាខ្ញុំឃើញហ៎ការຕົកបុកម្នេញហ៎បែកបាក់សាមគ្គីដោយសាររឿងការដឹកនាំការគ្រប់គ្រងមិនប្រកបដោយបញ្ញានឹងឯងហើយជូនអីទៅទិញវត្តទិញអាគីអត់មានសិក្សាអ្នកនៅជុំវិញនឹងថាគេព្រមឲ្យបកើតវត្តក៏អត់អត់ទេដឹងតែបិទិញដល់ទិញហើយធ្វើវត្តអត់កើតវត្តមួយចំនួនស្ញាញ់គេផ្ដំបាត់ទ្វារចោលហ្មងទិញអស់រាប់ម៉ឺនរាប់លានខ្ញុំឃើញហ្នឹងស្រុកគេហើយបើស្រុកខ្មែរអូស្រួលហ្នឹងញោមវត្តស្រុកខ្មែរឲ្យតែមានលុយគឺធ្វើទៅហើយជាពិសេស24ខេត្តក្រុងគេកសាងវត្តណាសមាគមប្រទេសជាតិខាងយើងគេធ្វើវត្តផងបង្កើតសមាគមបានតែដោយឡែកតវត្តខ្មែរកម្ពុជាក្រៅមានតែមួយគេរោរឿងរាល់ថ្ងៃញោមមានតែមួយគេរោរឿងរោបាត់វត្តគេថាវត្តនឹងអត់ច្បាស់ឃើញទេហើយជាវត្តផ្សេងផ្សេងវត្តជួនជាតិគេគេធ្វើពេញមកស្រុកខ្មែរនោះមិនក៏ថាមិនថាខុសច្បាប់ហើយខុសច្បាប់អីតវត្តខ្មែរកម្ពុជាក្រៅវត្តសាមគ្គីរៀងស្អីញោមភ្លើបលឺហ៎មានតែមួយវត្តខ្មែរកម្ពុជាក្រោមនៅស្រុកខ្មែរហើយអាត្មានេះគេដេញតណាត់តណែងតណាត់តណែងសត្វអណ្ដែតទៅទៅទៀកនៅវត្តនោះបានគេឲ្យសឹងបន្តិចបន្តួចទៅហើយនឹងស៊ីមរៀបនឹងហើយគេរោរឿងទៀតគេថាវត្តអត់ច្បាប់ហើយវត្តនោះបើកើតស្អីមានច្បាប់ត្រឹមត្រូវតាប៉ុន្តែដោយសារគេចាត់ទុកថាយើងប្រឆាំងអញ្ចឹងញាតិញោមពុទ្ធបរិស័ទការកសាងវត្តណាគឺដើម្បីជាតិផងដើម្បីសាសនាផងគេថាប្រជាសាងធនជួនសាងរឿតវត្តសាងសាសនាសាលាសាងធនធានមនុស្សអញ្ចឹងវត្តនឹងសាងជាតិផងសាងសាសនាផងនៅទីនេះនៅប្រទេសកាណាដាហ្នឹងវប្បធម៌អរិយធម៌ញោមឃើញនេះជាប់មានប្រសងមានពុទ្ធរូបមានភាសាខ្មែរមានវប្បធម៌ខ្មែរគឺដោយសារវត្តនឹងឯងអញ្ចឹងសូមឲ្យញាតិញោមសាមគ្គីគ្នាណាញោមបើបេះផ្លែឈើកាត់ផ្សិតអីបានបច្ច័យអីបែងចែកមកជួយកសាងវត្ត
អូអាត្មាដើម្បីកសាងវត្តទៅជួយបេះញាតញោមហើយបានកសាងវត្តឲ្យកោតត្មងញោមអាត្មានាំលោកទាំងអស់ទៅជួយពីមួយថ្ងៃបាន $10,000 ទៅ10ថ្ងៃដល់10,000ហ្មងញោមអូដល់10,000ហ្មងអានឹងយើងដើម្បីកសាងវត្តដើម្បីធ្វើបុណ្យកោតវត្តយើងណាញោមពូអញ្ចឹងសូមអនុមោទនាបុណ្យផ្កាសាមគ្គីអញ្ចឹងធម៌ទេសនាអាត្មាភាពដែលសម្ដែងថ្លែងមកក្នុងឱកាសនេះក៏ឃើញថាសំគូទៅតាមកាលនិងបញ្ចប់មុននឹងបញ្ចប់សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលចូលមានដល់ញាតិញោមប្រុសស្រីណាបានសំប្រកបជួបប្រទេសដោយពុទ្ធពល4អាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3មនុស្សទេពតាព្រះនិព្វានកើតមានដល់ញោមញាតិទាំងឡាយបានសុខសប្បាយដោយធម៌សាមគ្គីជាតិសាមគ្គីសាសនាក្នុងវត្តវាក៏ដូចជាក្នុងសហគមន៍ខ្មែរឲ្យបានខ្លាំងពូកែរឹងមាំហើយប្រកបដោយសេចក្តីសុខចម្រើនគ្រប់គ្រប់គ្នាសូមអនុមោទនាអញ្ញងធម្មទេនសម្មតាធរទេសនាអង្គខ្ញុំប្រកូនអាត្មាភាពលើកឡើងមកសម្ដែងថ្លែងក្នុងឱកាសនេះក៏សំគូតាមកាលនិងបញ្ចប់ដោយបរិបូរតែប៉ុណ្ណេះឯងអេវ៉ាំងyou
ំនួន 12,748.00 បាទបងប្អូនណាបាទ 12,748.00 សូមអនុមោទនាសូមអនុមោទនា